ពីសារទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកធ្វើស្លាញ់តិចតែខ្ញុំមកប្រាប់ថាឧទាហរណ៍ស្លាញ់ដូចឧទាហរណ៍ស្លាញ់យើងវាហៀងមកនេះវាហៀងរឹងតែតែទីដាច់រឹងណាវាហៀងរឹងតិចតែមិនអោយរឹងខ្លាំងពេកឥឡូវខ្ញុំនៅបង្រៀនដល់អ្នកទាំងអស់គ្នាធ្វើស្លាញ់ជុំដបងយើងត្រូវដាក់ទឹកសោទឹកសោធម្មតាពីកន្លះហើយពីស្ភីកន្លះអត់ទៅទីទេបាននេះមកដាក់នេះយើងបកឈូកហ៎អឺយើងដាក់ទឹកមួយមកដល់ពេលមកដាក់ពពុះសាប៊ូពេលមកដាក់ baking soda ហើយទៅយើងកូរវាទៅដាក់ពពុះហៀងច្រើនតិចទីចាក់នេះបើសិភីមកទៅស្លាមទុនតាហៀវាចំណាយពេលហៀងយូរតិចតែវាអាចធ្វើស្លាមទុនបានហើយទីណាអស់គឺបាយជាគ្នាហើយយើងយកវាលាយចូលគ្នាបានទីថាតែវាចូលជាតិទឹកហើយនឹងអពុះសាប៊ូហ្នឹងនឹងពុះសាប៊ូទីអស់គ្នាវាបាយទេនេះលក្ខណៈបាយទេកូនលោហតអត់ឥឡូវចូលគ្នាវិញមានថាវានឹងចិត្តហើយឃើញទីអ្នកខ្ញុំបាត់តកៃហើយចូលជាតិអ្នកខ្ញុំឃើញទីទុនណាមកទុនណាទុនជំនន់ឆ្ងាយខ្ញុំកូនតអស់ពពុះហ៎ស្អាតតែអ្នកខ្ញុំកុំច្រឡំថានៅសពពុះផាសាននេះនៅក្រៅៗណានេះខ្ញុំស្ទាបទៅអស់ហើយឥឡូវហើយនេះហិនទីវិទ្យាបានវិញតែវាលឺថ្ងៃក្រោយបងខ្ញុំមានថ្ងៃក្រោយបងខ្ញុំដឹងអីទៀតចាំខ្ញុំបរៀនអតអស់គ្នាទៀតឥឡូវបាយបាយអតអស់គ្នាជួបគ្នាវីដេអូក្រោយបាយបាយ